លើក៏ណាស់ណៃទៅអាចអនឡាញហើយដល់អាចអនឡាញចឹងមេគ្រូក៏អត់មានអគុយប្រើមេគ្រូមេគ្រូប្រើភ្លើងដែរតែបើសិនយើងភ្លើងដាច់មានមេគ្រូប្រើអគុយហ្នឹងក៏យើងអាចធ្វើឲ្យបានដែរណាហ្នឹងយើងអត់ទៀតអត់អីទៅមេគ្រូចេះនិយាយទៅវាលើបងដល់មេគ្រូលើដែរយើងដល់ធ្វើឲ្យកើតបងតែគេមិនដឹងហើយបើស្លុបនៅតាមត្រង់សូមឲ្យយើងនិយាយតាមគ្នាក៏គ្មានឲ្យស្ដាប់ដូចទេតែជេរគ្នាគ្រប់គ្នាអញ្ចឹងបងតែបងអត់មេគ្រូអត់យើងនិយាយបានបងតែអញ្ចឹងអាខាងអត់បានសួរមកទៅយុគហ្នឹងបាច់ហូត3ម៉ោងដល់3ម៉ោងម៉ោង10យុគហ្នឹងញាតិយុគក៏ទៅផ្ទះវិញបាត់បងអត់បានសួរមកទេបងមកក៏ស្ដាយផងដែរណាបងបើតាមអីនេះបងក៏សល់ឲ្យយើងតាមចិត្តក៏នៅតែបានបងយ៉ាងដែរបងណាហើយដល់រឿងហ្នឹងអាត្មាប្រាប់យកសុកកាយដែលនៅវត្តមួយខ្មៅមកប្រាប់ចឹងទៅគាត់ថាអីចូលវត្តអត់ប្រើអំសិនភ្លើងទេចឹងមកថាលោកអត់ដែលប្រើអំសិនភ្លើងប្រើតែភ្លើងខែតែចឹងទៅគាត់ក៏ផ្ញើវិច័យមក2000ណា2000ឲ្យខ្មៅទិញអំសិនភ្លើងដាក់វត្តមួយទៅព្រោះឲ្យអំសិនភ្លើងហ្នឹងតម្លៃ2000 400អត់មាន2000ក៏មាន2000ឯកៅឲ្យខ្មៅជួយចិត្ត2000ទៀតទៅក៏ដើម្បីដាក់វត្តហ្នឹងឲ្យគាត់មកអុយតូចជាចឹងទៀតបើអាសិនជាពតនេះតែអាសិនចិត្តតែ800ជាដល់យើងទៅញ៉ាំជីកង840 2400ចឹងទឹកដាក់ឲ្យទៅបើអាហ្នឹងចំណាយខាងពតហើយមួយទៀតបច្ច័យសរុបតាំងពីអាត្មាផងតាំងពីពុទ្ធបរិស័ទជើងវត្តនៅស្រុកខ្មែរផងតាំងពីលោកដែលនៅវត្តផ្សេងផ្សេងលោកបានប្រមូលញាតិញោមពុទ្ធបរិស័ទមកទាំងអស់ហ្នឹងបូកសរុបបានជា50000ទេណាបាទជា50000កន្តែលោកបានចាក់តាពីដើមលើហ្នឹងគេបងណាតាពីដើមលើហ្នឹងមុននឹងហៅជាគេមកចាក់សន្យាគេថាពហិរហ្នឹងដល់កថាមិនបានវិច័យព្រោះគេចាក់ពីដើមលើហ្នឹងគេយក50000បងណាបាទ50000ឲ្យលោកដែលជាពាក់គេមុនមុនមកទៀតជា20000អញ្ចឹងជាពាក់គេ70000ជាតិបាទតាំងតែយើងបានវិច័យហ្នឹងទៅរួចហើយធូរស្រាលធំមែនទេបងណាបានឲ្យចាក់ពីដើមជាតិទៅវាស្រួលកាលណាពីដើមនៅយើងធ្វើយកតាទេបងណាដល់បានពីដើមទៅយើងបានកថាជា50000ហ្នឹងសងគ្នារួចតែម្ដងតែយកពាក់មុន20000ជើងដល់ដែរបងណាបងហ្នឹងហើយរឿងហ្នឹងអាបច្ចេកឃើញៗប៉ុណ្ណឹងហើយមួយទៀតបុណ្យកុសលតាំងបានណាដែលស្មានបាននិមន្តទៅស្រុកខ្មែរតាំងពីធ្វើបុណ្យកឋិនទានតាំងពីនិមន្តទៅតាមហើយតាមស្រុកសេងសេងបានប្រគេនយានលោកហើយបានធ្វើទានណាទៅដល់ចាស់ប្រតិជាដល់អ្នកកំសត់ទូលកុតដល់សិស្សសាមសិស្សដល់ប្រសងទូបីយតិក្រីច្រើនក្រីទៅតាមដែលជួនហ្នឹងជិនបុណ្យទាំងអស់នោះក៏មិនតែចំពោះអាត្មាទេណាជិនក៏សូមរំលឹកបុណ្យកុសលទាំងអស់នោះប្រគេនដល់ប្រគល់ម្ចាស់ហើយនឹងជួនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបងណាសូមឲ្យញាតិពុទ្ធបរិស័ទទាំងអស់ហើយនឹងប្រកាសដល់ណាជាម្ចាស់មានសេចក្តីប្រាថ្នាយ៉ាងណាយ៉ាងណាសូមបានសម្រេចបុណ្យកុសលស្មើស្មើគ្នាសូមអនុមោទនាបងហើយអាត្មាមកនេះអត់មានអីផ្ញើខ្ញុំទេមានបុណ្យទាំងហើយបងផ្ញើគុំទៅដល់អង្គនេះផ្ញើទេគ្រប់ទេកាលណាផ្ញើមកមួយអត់មួយបានមួយអត់មួយក៏ពិបាកទៀតផ្ញើបុណ្យមិនយកឲ្យបងមានរឿងយ៉ាងតាមច្រើនទៀតបុណ្យមកឲ្យតែដល់ចឹងមានអីជាងបុណ្យនេះខ្ញុំណាបុណ្យគេទៅសំខាន់ជាងវត្ថុបងណាហ្នឹងហើយចឹងសូមបុណ្យកុសលទាំងអស់ជូនដល់យកបានច្រើនច្រើនដូចនេះខ្ញុំណាសូមបញ្ជាក់ពីការទៅស្រុកខ្មែរហ្នឹងគឺប៉ុណ្ណឹងខ្ញុំណាហើយមកត្រឡប់មកវិញ
ខែ12ថ្ងៃទី5តាំងមកខែមកដល់យប់ម៉ោង9យប់ថ្ងៃទី5ហ្នឹងហើយដល់យប់ហ្នឹងអត់ងួយសឹងសោះប៉ុណ្ណឹងវាដូចពេលថ្ងៃសុខខ្មែរណាបាទហើយដល់ពេលហៀងឡើងម៉ោង9កន្លះព្រឹកហ្នឹងងួយសឹងតែងួយសឹងក៏សឹងទៅត្រង់បាទសឹងទៅដល់សឹងផ្លោតរហូតទៅអត់ព្រឹកម៉ោង9កន្លះហ្នឹងងួយសឹងរហូតយប់ហ្នឹងអត់បាទតែបើសិនយើងត្រង់បានថ្ងៃដំបូងមិនអីទេណាក្រាណាដល់ថ្ងៃដំបូងត្រង់អត់បានក៏វាទៅចឹងមហោទៅឡើងតតអស់ថ្ងៃពិសោធន៍ខ្មែរមកក្រាដល់សោះតិចទួយទៅសូមបែរយកយើងខោទៅក៏ចង់និយាយទូរស័ព្ទកោយកទូរស័ព្ទថ្ងៃទៅសុខខ្មែរស្រួយកុំខ្លួនបាទអញ្ចឹងរឿងហ្នឹងបច្ចៈប៉ុណ្ណឹងឲ្យសុខលើកធัวមកបន្តិចចឹងខ្ញុំណាមកចាំដែរមូលហេតុដែលឲ្យធ្វើបុណ្យកឋិនទៅបានកើតបានបច្ច័យច្រើនក៏ដោយសារញោមទាំងអស់គ្នាណាញោមណាហ្នឹងហើយចំពោះមកធ្វើជាកោតនេះប៉ុន្តែដោយសារញោមញោមទាំងអស់គ្នាជ្រុកជ្រែកច្រើនប៉ុណ្ណាជាពិសេសញោមពធាប្រឹងប្រែងខ្លាំងណាស់បងដូច្នេះហើយអាត្មាចង់លើកយកធម៌មកបច្ច័យចែកជូនញោមពុទ្ធបរិស័ទឲ្យបានដឹងនៅក្នុងកម្មវិធីថ្ងៃនេះជាថ្ងៃមួយដ៏វិសេសបំផុតចំពោះញាតិញោមយើងជាអ្នកកាន់ព្រះពុទ្ធសាសនាបងណាយើងញោមកាន់ព្រះពុទ្ធសាសនាឲ្យតែដល់ថ្ងៃសិលតែញោមរលឹកនឹកឃើញថ្ងៃសិលហើយញោមតែតែបានបុណ្យបងបានបុណ្យបានកុសលច្រើនជាវិសេសបំផុតដូចជាវិខសាមណេរក្តីបើសិនបានបួសនៅក្នុងព្រះពុទ្ធសាសនាហើយពេលដល់ថ្ងៃសិលហើយវិខសាមណេរអង្គនោះមិនបានដឹងក៏ត្រូវមានតោតឯងណាមានតោតតាមក្នុងវិន័យទីហោថាថ្ងៃពេញបូរមីនិងថ្ងៃខែដាច់បើសិនណាវិខអង្គណាមិនបានដឹងប៉ុណ្ណាមិនបានដឹងថាថ្ងៃនេះជាថ្ងៃឧបោសថថ្ងៃនេះថ្ងៃពេញបូរថ្ងៃនេះថ្ងៃខែដាច់ហើយបើសិនណាវិខអង្គនោះមិនអើពើមិនដឹងអញ្ចឹងតោបាទទុកក៏យល់ណាកណានិយាយពីនៅក្នុងពុទ្ធសាសនាពុទ្ធវិខនឹងបួសនៅក្នុងសាសនានៅក្នុងវិន័យគេថាក្នុងកន្លះខែតើគេមានការធ្វើឧបោសថកម្មម្ដងប៉ុណ្ណាហើយបើសិនមិនបានធ្វើឧបោសថកម្មទេគ្មានសង្ឃគ្មានវិខច្រើនអង្គទេគ្រាន់តែរលឹកនឹកឃើញណារលឹកនឹកឃើញនឹកឃើញចេះដូចជាថ្ងៃឧបោសថពេញបូរមីឬក៏ខែដាច់ហ្នឹងគ្រាន់តែលោកនិមន្តមកដងទឹកឬក៏ដាក់ទឹកមកទៅអីដល់ហ្នឹងឬក៏បងនៅខាងមុខកន្លែងសក្ការៈបូជាហ្នឹងក៏រួចខ្លួនពីបាទដែរក្នុងវិន័យនិយាយចឹងយល់ក៏តែបើសិនណាមកគិតចឹងទេមិនអើពើចឹងទេអានឹងប្រោបាទពីគាត់អានឹងចឹងអានឹងទៅមានទៅចឹងចឹងយ៉ាងណាមិញចំណែកខាងញាតិញោមពុទ្ធបរិស័ទតែមានការភ្ញាក់លឹកចំពោះថ្ងៃសិលថ្ងៃបោសុទ្ធសិលថ្ងៃពេញបូរ៣ខ្ញុំបានបងចាល់ប៉ុណ្ណាក៏ហើយចំណែកខាងវិខសាមណេរក៏ចឹងដែរបើសិនណាលោកបានអនុវត្តប្រតិបត្តិតាមនឹងក៏បានបុត្របានកុសលច្រើនទៅដែរអានមួយទៅហើយមួយទៀតជាវិធីមួយដើម្បីជាប្រយោជន៍ទៅដល់ប្រសង់ទូទៅដែរបងណាយើងនៅស្រុកខ្មែរតាំងកន្លះខែតែទៅជួបជុំភិក្ខុច្រើនអង្គណាឲ្យទៅថ្ងៃខែដៃថ្ងៃពេញបូរ8ហ្នឹងសម្រាប់សំដែងនៅបោសុទ្ធកម្មបងណាកម្មដែលយើងធ្លាប់ធ្វើអស់រយៈ5ដងថ្ងៃមកហ្នឹងមានកម្មសាមងអ្វីណានីមួយមួយគឺយើងបានមកសំដែងបានមកប្រាប់គ្នាគ្នាអញ្ចឹងទៅអានព្រះបានយើងចម្រាស់ណាចម្រាស់ទៅឬក៏យកទឹកដកអែលឲ្យវាបាត់ស្អាតស្អប
ផ្សេងផ្សេងព្រោះឧទាហរណ៍ដូចយើងកំពុងស្ដាប់ថាក្តៅស្អុះកំពុងតែប្រឡាក់ក្អែលហើយដល់យើងបានទឹកមកហូរទៅហ្នឹងវាស្រួលខ្លួនព្រោះស្រួលខ្លួនវាកម្លាំងបាទហើយយ៉ាងណាមិញចំណៅខាងញាតញោមយើងឲ្យតែថ្ងៃសៅញោមមកចឹងទៅ7ថ្ងៃមកដល់ទៅថ្ងៃមកដល់ទៅហ្នឹងក៏ជាវិធីមួយសម្រាប់ជំរុញឲ្យញោមចាស់មកទៅចឹងដែរហ្នឹងណាហើយដល់ខកស្រាប់នេះក៏ចឹងដែរក្នុងកន្លងខែធ្វើម្ដងជួបជុំគ្នាម្ដងហ្នឹងក៏ដូចជាជំរុញតែចឹងដែរប៉ុណ្ណាអញ្ចឹងបានជាពុទ្ធលោកបាទបញ្ញត្តិត្រង់ទៅឡើយមកលោកថាអានឹងជាវិធីមួយទៅតែធ្វើធ្វើហើយទៅតែបានបុណ្យបានបុណ្យបានគេថាជំរះនៅអ្វីអ្វីដែលយើងមិនទៅសាងអស់ផ្សេងផ្សេងហ្នឹងយើងជំរះវាឲ្យស្អាតបើយើងតោះគ្នាយើងនិយាយគ្នាឲ្យស្អាតឲ្យហើយចឹងទៅក៏ជំរះឲ្យស្អាតឲ្យអស់សង្ស័យពីគ្នាទៅវិញទៅមកដែរប៉ុណ្ណាថាអស់សង្ស័យគ្នាទៅអត់មានការបំផាត់បើនិយាយគ្នាហើយក៏អត់មានចោតកំហុសទៅលើគ្នាទៅវិញមកទេហើយតែតែបានបុណ្យទៅតាមហ្នឹងប៉ុណ្ណាហើយបើមិនយើងបានធ្វើទេនៅតែសោកគ្នានៅតែទៅគ្នាបាទអរថ្ងៃនឹងចឹងប៉ុណ្ណាទៅបាត់ដែរបងបាទបាត់អរថ្ងៃចឹងអានោះធម្មនីធម្មចឹងយល់ទេចឹងបានជាពុទ្ធលោកសំដែងថាសាសនាដែលរុងរឿងទៅឲ្យហេតុបញ្ញាប៉ុណ្ណាហើយបងសំណាក់បាត់5យ៉ាងហ្នឹងទៅសាសនាអត់រុងរឿងទេបង5យ៉ាងទី1សកាច់ចឹងធម្មនសមន្តិបាទនិយាយថាពុទ្ធបរិស័ទ9ពុះស្ដាប់ធម៌ដោយគោរពប៉ុណ្ណាបើយើងស្ដាប់មិនគោរពសាសនាក៏អត់រុងរឿងដែរប៉ុណ្ណាជាមូលហេតុនេះបានជាថាយើងស្ដាប់ទៅមិនគោរពហើយសាសនាមិនរុងរឿងមូលហេតុថាជាគំរូនៃក្មេងហើយចឹងទៅញោមមកស្ដាប់ធម៌ញោមចិត្តទៅយកក្មេងយកកូនយកចៅឲ្យមកដែរចឹងទៅដល់កូនចៅមកមើលឃើញគំរូនៃយើងប៉ុណ្ណាដល់គំរូនៃយើងឃើញយើងគោរពល្អក្មេងក៏វាមើលឃើញតាមគំរូយើងក៏គោរពល្អដែរដែរដល់យើងធ្វើគំរូអាក្រក់ដូចជាប្រសំតៃធោទេសនាចេះតែនិយាយគ្នាចេះតែជជែកគ្នាចេះមួយចុះពីរក្មេងក៏មើលឃើញគំរូយើងហើយមកវាការសាសនាក៏វាធ្វើតាមចឹងដែរប៉ុណ្ណាការណាស់របស់យើងគោរពក្មេងក្រោយក៏វាគោរពចឹងដែរតែតែសាសនាយើងគោរពរឿងប៉ុណ្ណាហ្នឹងហើយបើយើងអត់គោរពទេសាសនាអត់គោរពរឿងទេហើយដល់មួយទៀតជនជាតិដតៃគេមើលមកក៏គេប្រៀបធៀបថាសាសនាយើងដូចអត់មានតម្លៃអីទៅសោះមូលហេតុមូលហេតុដូចជាសំដែងធម៌ទេសនាក្តីពេលដែលយើងដល់នៃសោធម៌ក្តីចឹងមានការរញ៉េរញ៉ៃចេះខ្ញុំអត់មានវិចិត្រទុកដាក់នៅក្នុងការស្ដាប់ធម៌ការសោធម៌អានោះទីបីចំណាយតាមថាអូសាសនាអត់មានពីគួរអស្ចារ្យចឹងក៏វិសាសូតាមដែរណាហ្នឹងចឹងដើម្បីឲ្យវារុងរឿងគឺយើងត្រូវស្ដាប់ដោយគោរពអានោះថាថាសកាយចឹងធម្មតសំណតតែបរិស័ទទាំង4ស្ដាប់ធម៌ដោយគោរពហើយយកទៅបរិស័ទទាំង4ពីណាខ្លះយកដល់នេះបាទសពបាទកាខុបខុបនៃបាទខុបតើខុបនៃហើយអត់មានខុបនៃខុបនៃហើយយើងនិយាយថានៅសាស្ត្រនេះទៅណាជាបរិស័ទទាំង4ជិះខ្ញុំណាឧបាសកឧបាសិកាឧបាសកប្រុសខ្ញុំណាឧបាសិកាស្រីហើយវិខុបវិខុបបានជាលោកដែលបួសជាអាយុ22ឆ្នាំទៅបានមកទៅសាមតិហើយហើយសាមតិប៉ុណ្ណាជិះឲ្យតែអ្នកទាំង4ស្ដាប់ធម៌ដល់គោរពទៅសាសនាមានបាយហើយបងណាបន្តែសម័យសពថ្ងៃមើលទៅថាបើថាទៅសពសពវិញលោកក៏សពគោរពដែរបើវាយោងទៅតាមគ្នាអញ្ចឹងណាអត់មានធួរមានអីមិនទាំងអស់ទេបងដូចជាសាសនាលោកយ៉ាងពេលទៅសពអត់ឲ្យគុំព្រះលោកក៏ជាកតេគ្នានិយាយជាជាជាសពអត់ស
បើសក់ខ្មៅខ្មៅខ្មៅហើយយើងធ្លាប់យើងចឹងហ្នឹងសក់ខ្មៅយើងជួយកាត់ណាព្រោះកញ្ចក់តែស្លុកមើលខ្លួនឯងនៅតែដឹងតែអត់មានកញ្ចក់ស្លុកទេយើងមើលដល់ហ្នឹងណាអត់ជួយដាក់ខ្លួនថាមានណាលោកខ្លះទេតោថាសក់ព្រោះអត់មានកម្មកម្មបត់ដល់អត់មានអីទេបើតែខ្លួនឯងអត់កាន់អីទេមើលណាតែពេលសក់សូធោញាញ៉ៃអីអុយអីអុយចឹងទៅណាមើលឃើញចាំងដៃក្នុង YouTube ខ្លួនកើតខ្សត់គ្នានិយាយដែរនឹងអង្គខ្លះហ្នឹងហើយក្នុងនេះសំខាន់គេចង់និយាយបួនពួកគឺបួនពួកហ្នឹងយល់កណាតាំងពីខោសាននេះបើសោបើកាបើតែខ្លួនឯងអត់ដឹងអីទេតែនិយាយថាវិធីយល់ណាជាពិសេសថមទៅធ្វើខ្លះបាននិយាយទូជាញាញយល់ពួកមកអសាននេះបើតែដល់ខ្លួនឯងអត់មានធ្វើអីក៏សោះព្រោះតាមបទអបកាន់បានតែនិយាយយល់ណាអញ្ចឹងដល់ពេលយកសាសនារួមរឿងដល់តែយើងស្ដាប់ទៅគ្រូចឹងទី1ហ្នឹងណាចា៎ទី2សកាចឹងធម្មៈបរិយាបរន្តៈបរិស័ទទាំង4រៀនធម៌ដល់គ្រប់ព្រោះណាបើនិយាយថាយើងរៀនធម៌រៀនអីខ្លះរៀនថាបរិយាតិធម៌បរិយាតិធម៌ធម៌ទៅពេញមួយចាំយល់ណាបរិយាតិណាធម៌ពេញមួយចាំមានប្រសូតមានប្រលនីមានប្រអវិធម៌ព្រោះណាណាបើគេហៅថាបត្រៃ3ដល់ណាចឹងកាលណាបើយើងរៀនចាំហើយយើងត្រូវតែគោរពតាមអាចារ្យចាំមិនចាំព្រះអង្គច្រើនណាស់មិនញោមចាំបានប៉ុន្មានគោរពតាមបានរៀនដែរដូចកណារៀនអត់ចាំផងតិចបើយើងគោរពតាមតិចច្រើនយើងគោរពតាមច្រើនផងតាមថាបានដឹងខ្លះយើងអ្នកខ្លះរៀនចាំប្រមត់យល់ចាំប្រមត់សូត្រប្រមត់ចឹងទៅប៉ុន្តែអត់គោរពតាមទេបើដល់សូត្រចឹងទៅដូចញោមអូសេអីខ្សែសាំងពេលចុងក្រោយអីដល់បីយកអាហារទៅចាំជីវិតប្រះអ្នកពីទៅប្រះទៀតនឹងទៅសុខយកអាហារទៅប្រះទៅពីដូចកុហកប្រះវិញមកសុខថាខ្ញុំចង់ទៅទៅពីហ្នឹងអត់ចង់ទៅទេអីអត់ចង់ទៅហើយមកសុខយកអាហារទៅបីបងប៉ុណ្ណឹងធ្វើម៉េចបានទៅដល់បីបានដល់ទៅពីធ្វើម៉េចនឹងបានទៅដល់សុខថាយកណាខោសៃសាំងជុំក្រោយយកសុខថាដល់បីយកទៅត្រួតត្រងជីវិតហ្នឹងអត់ប្រព្រឹត្តទៅដល់ទៅពីហ្នឹងអត់ឯងហើយអត់មានយកទៅប្រព្រឹត្តដល់បីដល់ទៅពីណាយកទៅប្រព្រឹត្តហ្នឹងដល់បីនំឡើងតោសាក់លោកភៈមោហៈកាត់អស់ហើយតើព្រះអង្គអត់មានទេតែបើតែចំណាយខាងយើងទៅកាត់មកថាដូចតែខ្លួនទៅទីហោធោះណាតែយើងមកប្រសិទ្ធក៏អត់មានចឹងព្រោះថាទៅឃើញថាធោះតែក៏សោកព្រោះណាធោះក៏សោកសែសានអត់ដល់នេះមកព្រោះចាំថាយកទៅហូបហ្នឹងដើម្បីញ៉ាំជីវិតហ្នឹងឲ្យប្រព្រឹត្តទៅដល់ទៅពីប៉ុន្តែឥឡូវនេះយើងអត់មានអារម្មណ៍ចេតនាទៅចឹងទេមកចា៎អរប៉ុន្តែបើយកហ្នឹងមកពីច្រើនថាអត់ចង់តោទេទៅពីចង់មិនសុបាយតែនិព្វានគឺខាងសុខហើយចង់មកទៅមនុស្សចង់មកទេវតាអានភីច្រើនចឹងយល់ណាមិនថាគេថាម៉ាបើថាឡូវចង់កាលមុនអត់ចង់ដែរព្រះអង្គឥឡូវកាលណាចង់កាលតមុនអត់យល់អត់ដឹងតែចឹងកាលណាបើយើងរៀនចេះធម៌មកហើយយើងត្រូវតែពិចារណាតាមធម៌ហ្នឹងដល់ពិចារណាតាមធម៌ហ្នឹងហើយបន្តមកយើងត្រូវតែគោរពប៉ុណ្ណាដល់គោរពទៅណាបានថាសាសនាមិនរុងរឿងហើយបងមិនគោរពទេមិនរុងរឿងទេប៉ុណ្ណាគណៈចិត្តសុខទៅឲ្យចាំតំណតឲ្យវិញមិនរុងរឿងទេប៉ុណ្ណាធម៌ប្រែមានន័យណាសូមអភ័យទោសព្រះអង្គសូមទោសអស់បាទតែនៅពៀនតើចាំតែដល់ពេលស្លាប់ឬក៏នៅរស់រកឃើញនៅពៀនដែរអាមួយនៅពៀនបច្ចុប្បន្នបច្ចុប្បន្នបើសិនអារម្មណ៍យើងស្ងប់ចិត្តយើងស្ងប់ហើយនៅពៀនបច្ចុប្បន្នហ្នឹង
ណាសាធុបងតែបើថារងយើងអត់ស្គាល់រងយើងគេតែមានលោភៈទោសៈមោហៈហ្នឹងបើទៀតនៅរហូតអត់មានធម៌នៅគឺនៅពីទៅទៅរួមគ្រឿងនេះបច្ចុប្បន្នហ្នឹងបាទបាទនៅពីបច្ចុប្បន្នទៅលះធម៌3ហ្នឹងធម៌3ហ្នឹងបាទទៅពីបច្ចុប្បន្នណាលោកតាពុនសុវងក៏សំដាយមកយ៉ាងដែរបងបាទគេថាធម៌3ហ្នឹងណាគណាបើធម៌3លះបានហ្នឹងមិនឃើញបាទពីបច្ចុប្បន្នទី3ហៅថាសកច្ចំធម្មំភិរិន្ទេពុទ្ធោសត្វ9ត្រោត្រង់ធัวដល់គោរពធัวដែលចេះមកគឺយើងត្រោត្រង់ចេះប្រមាណ1មេត្រោត្រង់តាំង1មេចេះ2មេត្រោត្រង់2មេចេះ8មើល4បោះធំខាត់ត្រោត្រង់តាំង3បោះតាំងខាត់បោះណាអាត្រោត្រង់ដល់គោរពបោះត្រោត្រង់ដល់គោរពទី4បានន័យថាសកច្ចំអត្តាហ្នឹងអមានហ្នឹងអដ្ឋមញ្ញាឧបបច្ចតិបានន័យថាយើងដឹងសេចក្តីអត្ថបាយនៃធម៌ហើយត្រូវតែប្រតិបត្តិតាមធម៌ដល់គ្រប់បងណាជាពិសេសគឺផ្នែកខាងធម៌ទៅដឹងសេចក្តីអត្ថបាយនៃធម៌ហើយត្រូវតែប្រតិបត្តិតាមធម៌ដល់គ្រប់បងដូចជាលោកសំដែងធម៌ទេសនាមកលោកអត្ថបាយដឹងច្បាស់លាស់ប្រយោជន៍យល់ប្រាជ្ញាយល់ពុទ្ធបរិស័ទច្បាស់លាស់ហ្នឹងណានឹងដល់ដឹងច្បាស់លាស់ចឹងឲ្យមានយល់គ្រប់ខ្លួនឯងក៏ត្រូវទៅគ្រប់ដែរអានឹងពួកពួកហ្នឹងណាដល់កាលញោមលោកក៏គោរពញាតិញោមក៏គោរពបើសាសនារុងរឿងណាតែបើឲ្យតែញាតិញោមគោរពទេលោកមិនគោរពទេអង្គក៏អត់រុងរឿងដែរបងតើកាលតើកាលទេពួកសាសនាដោយវាឆាប់លាយមុនពីផុតគឺលោកណែមុនមកគឺលោកបើសិនណាលោកធ្វើបានល្អញាតិញោមមើលមកឃើញល្អក៏គាត់ច្រាស់ខ្លាំងធ្វើល្អដែរបងណាចឹងអ្នកដែលបោះពុទ្ធគឺលោកណែបងតែចូលមកបាសចូលមកបើកាមកនិយាយសង្កត់ធំលើខ្លួនឯងតិចណាបន្ទោសទៅយកយកអានទៅទៅទាំងលោកនៅសុខានជាងយកយកប៉ុណ្ណា5សកច្ចំថាតាមានអដ្ឋឧបបរខន្តិបរិស័ទ9ពិចារណានៅធัวដោយគោរពប៉ុណ្ណាធัวដែលយើងចេះហើយយើងត្រូវពិចារណាដោយគោរពដូចជាប្រសងពេលទៅលោកឆាន់លោកពិចារណាធัวនៅបច្ចវេគណៈធัวហ្នឹងយល់ទេតាំងពីយថាបច្ចយមវត្តមកទៀតមិនមានតែនេះតាំងជាករណីហ្នឹងតពុបណ្ណយ៉ាងបន្តបាទបរិសង្ខាយុទ្ធសោបន្តបាទតណ្ហាបន្តបាទគឺទៅលោកឆាក់លោកសុខលោកធัวទាំង4ហ្នឹងបងសុខរហូតទាំងហ្នឹងក៏ក្នុងចិត្តវិញសុខមកឲ្យយកលឿនតែដល់លោកបងស្រួងនៅទីពូដល់ស្បងសំាយខ្លាជីវ៉ាក៏លោកសុខមកក្នុងចិត្តដែរមិនទៅយើងទាំងអស់គ្នាស្លៀកពាក់ក្រអៅយកមកដាក់ហើយអត់មានបល័យអត់មានធัวអីលោកសឹកមានធัวទាំងអស់ពេលដែលគ្រក់មានធัวគ្រក់ពេលដែលខ្លួនមានធัวខ្លួនពេលដែលដោះមានធัวដោះតែបងឯងពូក៏យ៉ាងហ្នឹងអត់មានយកទៅចោលរៀនព្រេងណាខ្លួនហ្នឹងណាគាត់អោយនេះយកទៅចោលរៀនព្រេងណាឆ្ងាយពីគ្រូវាមកតែបងស្បងឯងពូយកចោលណាបានថាបងឯងយកឡើងងាយឡើងផ្លិចយកចោលស្អាតឡើងមិនអាចយកមកកើបានទេតែទៅមានធ្វើស្អីទៀតណោះបាទតើគេហៅថាបោលខាកាលយើងមកយើងមិនរួចយកទុកទេក៏យើងបោលខាវិញដែរបាទច្បាប់ស្ទាំងហ្នឹងណាមកធម្មតាទេសូម្បីតែបិទបាត់ដល់តាមខ្លួនក៏លោកភិវរិយដែរបើគ្រប់បាត់ក៏សូបិទគ្រប់បាត់ក៏សូដែរបាទណាហ្នឹងហើយធម៌ចូលដល់ទៅសូសម្លេងអីស្រីក៏មានធម៌ណាសម្លេងស្រីនិយាយមានធម៌សម្លេងអ្នកពុះធំនិយាយក៏មានធម៌សម្លេងបរោះនិយាយក៏មានធម៌ដែរអានោះមានតកយចាំបានថាមានតក្រៀមនិយាយក៏មានធម៌មិនសួរមានតក្រៀមបានក្រាមើលដូចចាំបាក់ក៏មានធម៌ណាសុត្រីដាក់បាក់ក៏មានធម៌អត់សំភារទាំងអស់ចាំបានថាស
្បាប់នៃពុទ្ធសាសនាបើយើងថាសួរវាថាបែបតែបើយើងថាប្រមាណបាទណាស់នឹងចឹងបានន័យថាជីវិតសាសនាគឺយើងចេះហើយយើងត្រូវពិចារណានៅសេចក្តីនៃធម៌ដែលយើងបានប្រាប់តាំងពីមួយមួយនឹងចឹងទៅរួចពីនឹងទៅក៏យើងច្រាស់ខ្លាដែលយើងច្រាស់ខ្លាទៅពុទ្ធអង្គសាសនាក៏ច្រាស់ខ្លាដែរណាហេតុដែលនាំឲ្យសាសនារុងរឿងដោយសារហេតុទាំង5យ៉ាងហ្នឹងក៏ណាទី1សកលចឹងធម៌អង្គសំណងទេពុទ្ធសាសនាស្ដាប់ធម៌ដោយគោរពទី2សកលចឹងធម្មៈបរិយាវរតេពុទ្ធសាសនា4រៀនធម៌ដោយគោរពទី3សកលចឹងធម្មន្តិរិទ្ធិបរិសាទទាំង4ត្រួតត្រងធម៌ដោយគោរពទី4សកលចឹងថាតាណាធម្មានាអត្ថមយយៈបរិសាទទាំង4ពិចារណានៅសេចក្តីនៃធម៌ដោយគោរពទី5សកលចឹងធម្មានាអត្ថធម្មយៈបានន័យថាបរិសាទទាំង4ដឹងសេចក្តីអត្ថបាយនៃធម៌ហើយត្រូវតែប្រតិបត្តិតាមសេចក្តីអត្ថបាយនេះដោយគោរពបាទណា5ហ្នឹងកាលណាបើមានធម៌ប្រាំហ្នឹងសាសនារុងរឿងរហូតដល់ប្រាំពាន់ប្រសាតែបើសិនថាបាត់ប្រាំហ្នឹងហើយសាសនាសាបសូន្យហើយណាអញ្ចឹងធម៌ទេសនាទៅបានសំដីមកខ្លីៗប៉ុន្តែនេះក៏សមគួរដល់ពេលវេលាហើយក៏សូមប្រគេនបុណ្យកុសលតាំងពីបុណ្យកឋិនទានជាសាថ្មីម្ដងទៀតហើយនឹងបុណ្យចៃទានដល់អ្នកត្រីក្រប្រគេនញាណបសំនឹងបុណ្យសំដែងធម៌ទេសនានៅក្នុងពេលនេះដែរប្រគេនប្រគល់ម្ចាស់ហើយនឹងជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាសូមឲ្យបានទទួលនូវផលដែលញោមចង់ប្រាថ្នានៅសម្បត្តិណាពួរណាសូមឲ្យបានសម្រេច